មិនសរសើរមិនបានធីមកំឡុងបាយកូនសិស្សរបស់លោកគ្រូពេជ្រសុផាន់មួយរាត្រីជោគជ័យខ្សែក្រវ៉ាត់ចូលក្លឹបចំនួន4គ្រឿងអ្វីដែលរឹតតែពិសេសគឺឈ្នះតាំងពីប្រទេសម៉ាឡេស៊ីទៀតផងតោះបងប្អូនប្រិមិត្តមកតាមដានជាមួយនឹងខ្ញុំបានពញ្ញាញគុណខ្មែរ Sport ទាំងអស់គ្នាថាតើមានវត្តមានកីឡាកររូបណាខ្លះដែលជាកូនសិស្សរបស់លោកគ្រូកំឡុងបាយពេជ្រសុផាន់ឬបងប្អូនហៅថាគ្រូមហាអ៊ុត MMO ផងដែរជោគជ័យខ្លាំងមែនទែនបាទយប់មិញនេះចេញប្រកួត4នាក់សរុបលទ្ធផលឈ្នះខ្សែក្រវ៉ាត់ទាំង4តែម្ដងបាទសម្រាប់កូនសិស្សរបស់លោកគ្រូពេជ្រសុផាន់បាទឃើញថាបច្ចុប្បន្ននេះបងប្អូនបានដឹងថាកូនសិស្សរបស់លោកគ្រូពេជ្រសុផាន់កំពុងតែឡើងជើងស្ទើរតែគ្រប់គ្នាហើយបានចេញប្រកួតស្ទើរតែគ្រប់សង្វៀនរៀងរាល់សប្ដាហ៍លោកគ្រូពេជ្រសុផាន់កាលពីរាត្រីថ្ងៃទី15បាទក៏ទទួលបាននៅពានកិត្តិយសគ្រូឆ្នើមដែលបង្វឹកបង្ហាត់សិស្សបាទទទួលបាននៅភាពជោគជ័យបង្រៀនបង្ហាត់សិស្សទទួលបាននៅបាទការគោរពរាប់អានពីបងប្អូនអ្នកនិយមគាំទ្រជុំវិញប្រទេសកម្ពុជាក៏ដូចជាទទួលស្គាល់បាទជុំវិញពិភពលោកថាជាកីឡាករដែលមានក្រមសីលធម៌នៅពេលដែលកីឡាករបរទេសជាច្រើនប៉ះជាមួយនឹងកីឡាករកូនសិស្សរបស់លោកគ្រូពេជ្រសុផាន់ផងដែរសម្រាប់រាត្រីថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2024ដែលទើបតែកន្លងផុតទៅថ្មីៗនេះឃើញថាកូនសិស្សរបស់លោកគ្រូពេជ្រសុផាន់ទាំង4រូបចេញប្រកួតដណ្ដើមខ្សែក្រវ៉ាត់មានក្នុងស្រុកនិងក្រៅស្រុកគឺសុទ្ធសឹងតែទទួលបាននូវជ័យជំនះហើយឈ្នះនៅខ្សែក្រវ៉ាត់ដូចគ្នាផងដែរអញ្ចឹងបងប្អូនប្រិមិត្តបាទមកស្គាល់ពីកីឡាកររូបណាខ្លះដែលប្រកួតឈ្នះនៅរាត្រីយប់មិញបាទនេះបើយោងតាមការបង្ហោះនៅលើបណ្ដាញសង្គម Facebook Page ផ្លូវការរបស់លោកគ្រូពេជ្រសុផាន់បាននិយាយថាបាន4គ្រឿងហើយនៅចាំអ៊ុតពេជ្រកក្តាយប់ថ្ងៃទី17ទៀតបងប្អូនអញ្ចឹងបានន័យថានៅថ្ងៃបាទអំទូក3ថ្ងៃនេះកូនសិស្សរបស់គាត់គឺចេញប្រកួតរហូតទៅដល់5រូបឯណោះដណ្ដើមខ្សែក្រវ៉ាត់អញ្ចឹងឥឡូវនេះបងប្អូនប្រិមិត្តបើយើងគិតត្រឹមថ្ងៃទី16មានកីឡាករពេជ្ររស្មីបាទឈ្នះខ្សែក្រវ៉ាត់នៅក្នុងប្រភេទទម្ងន់48គីឡូក្រាមកីឡាករពេជ្រអតិទេពឈ្នះខ្សែក្រវ៉ាត់គីឡូ57គីឡូក្រាមនៅឯទឹកដីនៃប្រទេសម៉ាឡេស៊ីទី3កីឡាករពេជ្របុណ្យសិតបាទប្រកួត Foreman Marathon ឈ្នះបានខ្សែក្រវ៉ាត់ទម្ងន់57គីឡូក្រាមបាទដោយប្រកួតសុទ្ធសឹងតែលំដាប់ជើងខ្លាំងគុណខ្មែរយើងចំនួន4រូបលក្ខណៈកងចេញម្រាមនិងទី4ក្របីព្រៃស្នែងមាសបាទពេជ្រសម្បត្តិឈ្នះខ្សែក្រវ៉ាត់បាទគ្រុតជាលើកទី3ពីកីឡាករ NC Do Koba ប្រកួតលក្ខណៈកងចេញម្រាមដោយផ្ដួល NC Do Koba ឲ្យបោះបង់ការប្រកួតត្រឹមទឹកទី2បាទពិតជាគួរឲ្យអបអរសាទរទៅខ្លាំងមែនទែនសម្រាប់ធីមកំឡុងបាយបងប្អូនប្រិមិត្តបាទពិតជាខ្លាំងមែនទែនសម្រាប់កូនសិស្សរបស់លោកគ្រូពេជ្រសុផាន់ចេញប្រកួត4រូបបាទនៅថ្ងៃតែមួយឈ្នះខ្សែក្រវ៉ាត់ទាំង4រូបចូលស្តុកផងដែរបាទហើយបងប្អូនយើងមកកំភ្លេចចូលរួមអបអរសាទរទៅដល់លោកគ្រូពេជ្រសុផាន់ផងដែរបាទពេជ្ររស្មីឈ្នះខ្សែក្រវ៉ាត់ទម្ងន់48គីឡូក្រាមពេជ្រអតិទេពឈ្នះខ្សែក្រវ៉ាត់ទម្ងន់57គីឡូក្រាមពីទឹកដីនៃប្រទេសម៉ាឡេស៊ីពេជ្របុណ្យសិតឈ្នះខ្សែក្រវ៉ាត់ Foreman Marathon 57គីឡូក្រាមដែលមានកីឡាករ4រូបចូលរួមបាទមានខេមច័ន្ទមានអ៊ុយធីរិតមានកីឡាករពេជ្របុណ្យសិតកីឡាករលៀបរដ្ឋាផងដែរហើយនៅវគ្គផ្ដាច់ព្រាត់ឃើញថាកីឡាករពេជ្របុណ្យសិតជួបជាមួយនឹងកីឡាករអ៊ុយធីរិតហើយលទ្ធផលគឺពិន្ទុបានទៅលើពេជ្របុណ្យសិតគណៈដែលពេជ្រសម្បត្តិជួបជាមួយនឹងកីឡាករអិនស៊ីដូខូបាជាជំនួបសងសឹក
ឃើញថាពេជ្រសម្បត្តិពិតជាធ្វើបានល្អខ្លាំងមែនទែនដោយប្រើពេលវេលាត្រឹមតែ2ទឹកតែប៉ុណ្ណោះនៅក្នុងការយកឈ្នះទៅលើកីឡាករអិនស៊ីដូខូបាឲ្យបោះបង់ការប្រកួតដោយប្រើបាទស្នៀតកណ្ដាប់ដៃនិងកែងដ៏ធ្ងន់របស់ខ្លួនចូលចំគុំធ្ងៀមបាទដែលបណ្ដាលឲ្យអិនស៊ីដូគាត់មិនអាចបន្តនៅការប្រកួតបានបាទបងប្អូនប្រិមិត្តមានពាក្យពេចន៍អ្វីដើម្បីជូនពរទៅដល់កីឡាករយើងកំពេញបាទចូលរួមខមមិនខមត្រូលទាំងអស់គ្នាអរគុណច្រើនជម្រាបលា